បាទសួស្តីបងអានេះ desktop gaming design មកតម្លៃល្អមែនតើតម្លៃ promotion ពីមុនយើងលក់$479ឥឡូវយើងលក់តែ$399ទេបាន spec ធំមកខ i5 ជំនាន់ទី11បាទspec នេះបងយកទៅ design ក៏បានលេង game ក៏បានធ្វើអីក៏បានដែរហើយសម្រាប់ spec ពេញរបស់វាអានេះដំណើរការដោយ CPU Core i5 ជំនាន់ទី11បាទ RAM 16GB ហើយ hard disk មាន2គ្រាប់បាទនេះប្រើដាក់ M2 256ក៏ដូចជាយើងថែម hard disk ធម្មតាមកទេក៏ដូចជា VGA ដាច់ 6GB ទេបាទ VGA ជាប្រភេទ GTX 1660 Super សម្រាប់បងយកទៅរៀនអីយកទៅលេង game design render អីអាចបានបាទហើយតម្លៃក៏សមរម្យដែរហើយបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចឆាតបាន Telegram ខ្ញុំដាក់ link នៅខាងក្រោម profile បាទហើយសម្រាប់បងនៅខាងសៀមរាបក៏បងអាចមកជាផ្ទាល់នឹងកន្លែងបានដែរហើយសម្រាប់បងនៅតាមណាខេត្តក៏យើងអាចវិចខ្ចប់ផ្ញើជូនដែរគឺយើងឲ្យជូនបាក់បែកជូនពុកម៉ែបងប្អូនដែរបាទអរគុណ